ជម្រាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញនៅរបាយការណ៍ហិរញ្ញវត្ថុមួយទៀតគឺ statement of cash flow តើ statement of cash flow មានអត្ថប្រយោជន៍អ្វីខ្លះហើយរបៀបនៃការគណនាដូចម្តេចខ្លះយើងនឹងសិក្សាទាំងអស់គ្នាអញ្ចឹងគោលបំណងនៃការរៀបចំ statement of cash flow គឺដើម្បីជាព័ត៌មានមួយសម្រាប់ធ្វើការបង្ហាញអំពី cash receipt និង cash payment នៅក្នុងផលិត1ឧទាហរណ៍នៅក្នុងករណី2ថ្ងៃទី31ខែថ្ងៃទី1ខែ1រហូតដល់ថ្ងៃទី31ខែ12នៃករណីណាមួយគឺនេះគឺជាព័ត៌មានសំខាន់របស់ statement cash flow គឺបង្ហាញអំពី cash receipt សាច់ប្រាក់ដែលទទួលបាន cash payment សាច់ប្រាក់ដែលលំហូរចេញនៅក្នុងផលិតណាមួយ objective ទី2គឺជាព័ត៌មានមួយដែលបង្ហាញអំពីសាច់ប្រាក់លំហូរសាច់ប្រាក់របស់ក្រុមហ៊ុននៅក្នុងសកម្មភាព3សកម្មភាពទី1គឺសកម្មភាពប្រតិបត្តិការសកម្មភាពទី2សកម្មភាពវិនិយោគសកម្មភាពទី3គឺសកម្មភាពហិរញ្ញវត្ថុអត្ថប្រយោជន៍នៃរបាយការណ៍លំហូរសាច់ប្រាក់ទី1គឺបង្ហាញអំពីលទ្ធភាពរបស់ក្រុមហ៊ុនក្នុងការបង្កើតនៅលំហូរសាច់ប្រាក់នៅថ្ងៃអនាគតអញ្ចឹងយើងធ្វើការវិភាគនិងសិក្សាអំពីលទ្ធភាពរបស់ក្រុមហ៊ុនក្នុងការ generate on a future cash flow ទី2ដើម្បីសិក្សាអំពី ability to pay a dividend ហើយនឹង meet obligation តើតើក្រុមហ៊ុនមានលទ្ធភាពក្នុងការចែក dividend ទៅឲ្យ shareholder ឬក៏អត់ហើយនឹងការសងនៅបំណុលទាំងរយៈពេលវែងនិងរយៈពេលខ្លីទី3គឺបង្ហាញអំពី difference រវាង net incomes និង net cash ពី operating activity អញ្ចឹងយើងនឹង show ថាតើ net income និង net cash flow from operating activity វាមានលក្ខណៈខុសគ្នាដូចម្តេចមួយទៀតបង្ហាញអំពីទាំង cash និង non cash នៅក្នុង investing និង financing transaction នៅក្នុងផលិតមួយតើតើ cash investing និង non cash investing នៅក្នុង investing និង financing transaction នឹងមានអ្វីខ្លះដូចខ្ញុំបានលើកឡើងខាងលើចំណាត់ថ្នាក់លំហូរ cash flow នៅក្នុងក្រុមហ៊ុនគឺមាន3សំខាន់ទី1គឺ operating ទី2គឺ investing ទី3គឺ financing operating គឺបង្ហាញ cash flow ដែលជាចម្បងគឺនៅក្នុង income statement item ដែលពេលដែលយើងគណនាយើងនឹងសិក្សាអំពីរបៀបនៃការធ្វើ adjustment នៅ income statement ដើម្បីឈានទៅរក cash flow ពី operating activity investing គឺផ្ដោតទៅលើការផ្លាស់ប្ដូរនៅ investment ហើយនឹង non current asset ចឹងជាការ cash flow ទៅលើ investment និង non current asset អាចជាកម្ចីជាការទទួលកម្ចីមកវិញការយកលុយវិនិយោគទៅក្រុមហ៊ុនមួយផ្សេងទៀតគឺស្ថិតនៅក្នុង investing the like financing គឺសិក្សាអំពី change នៅ equity និង non current liability ពួក equity និង non current liability គឺជា source of finance គឺយើងសិក្សាអំពី change នៅក្នុង financing activity នេះគឺជាការបង្ហាញដោយពង្រីកនៅ statement of cash flow ដែលនៅក្នុង operating activity គឺមានទាំង cash inflow ដែលមកពី sell ទំនិញឬក៏ការផ្តល់សេវាមាន return មកវិញនៅ loan រយៈពេលខ្លីឬក៏ជា dividend cash outflow វិញគឺ outflow ទៅទី1ទៅ supplier សម្រាប់ inventory ទៅ employee សម្រាប់
ប្រាក់ខែទៅ government នៅពេលដែលយើងធ្វើការ pay tax ទៅអ្នកកម្ចីនៅពេលដែលមានយើងមានកម្ចីឲ្យ pay interest ឲ្យគេហើយនឹង other operating expense the like flow នៅក្នុង investing activity បើយើងនិយាយពី cash inflow ទី1 sell យើងលក់នៅ PPE ចេញទី2យើងលក់នៅ investment មានទាំង debt investment និង security investment ទី3គឺយើង collect loan principal loan ដែលយើងកម្ចីឲ្យគេហ្នឹង the like cash flow out ក៏មាន3ដូចគ្នានៅពេលដែលយើង purchase PPE ចូលមាន property plants and equipment ហើយឬក៏យើង invest ទៅលើ debt ហើយនឹង equity security ខាងលើនេះបន្ទាប់មកយើងទិញវាត្រឡប់មកវិញណាឬក៏យើង make loan ទៅឲ្យអង្គភាពដទៃសម្រាប់ financing activity cash inflow មានដូចជាការបោះផ្សាយនៅ equity security ឬក៏ការបោះផ្សាយនៅ debt security យើង issue ទៅយើង collect ជា cash ចូលមកដល់ពេល cash outflow ដល់ពេលយើង pay dividend to shareholder យើងសងត្រឡប់ទៅវិញនៅ long term debt ឬក៏យើងទិញជា treasury ចូលមកវិញតែយើងទិញចូលមកវិញនៅ stock capital stock ដែលយើងបោះចេញតម្រងនៃការរៀបចំ statement of cash flow នេះគឺដូចខ្ញុំបង្ហាញខាងលើគឺមាន3ទី1គឺ operating ទី2 investing ទី3គឺ financing the like investing and then financing គឺយើងធ្វើការគណនាដូចគ្នាតែ operating activity គឺយើងគណនាតាមពីររបៀបគឺតាមវិធីសាស្ត្រ direct method និង indirect method អញ្ចឹងតើ direct method និង indirect method គេគណនាយ៉ាងម៉េចនេះគឺជា format សម្រាប់ cash flow ដែលយើងធ្វើការគណនាតាមindirect method អញ្ចឹង indirect method គឺយើងយក net income យើងមកធ្វើ adjustment ដើម្បីឈានទៅដល់ការ cash flow ពី operating activity cash flow សម្រាប់ investing ទាំង direct និង indirect គឺយើងសិក្សាដូចគ្នាបន្ទាប់មកយើងបូក cash flow ទាំងពីរចូលគ្នាទាំង operating ទាំង investing ទាំង financingចូលគ្នាមកយើងនឹងឃើញនៅ net change in cash ហើយយើងបូកចូល cash ដើមគ្រាឈុតអង្គ្រាមកគឺយើងនឹងឃើញនៅ earning balance ដែល earning balance សម្រាប់ពរិយនេះដែលយើង verify ខុសឬត្រូវគឺយើងធៀបជាមួយ cash នៅក្នុង balance sheet បើយើងរកទៅស្មើគ្នាគឺ cash flow របស់យើងដែលកញ្ញានឹងគឺត្រឹមត្រូវហើយព័ត៌មានឯខ្លះដែលយើងត្រូវការចាំបាច់សម្រាប់ធ្វើការកញ្ញា statement of cash flow ចឹងគឺមាន3ទី1គឺ comparative financial statement បានថាជា balance sheet 2ឆ្នាំឬក៏ statement of financial position ហ្នឹង2ឆ្នាំជាប់គ្នាបានថាបើយើងរៀប cash flow 2018ត្រូវមាន statement of financial position ឆ្នាំ2018ផង2017ផងទី2គឺ current income statement data អញ្ចឹងបើ2018យើងយក income statement ពី2018មកតែ delight នេះគឺយើង2យក2017ផងនិងយក18ផងដើម្បីធ្វើ comparison ពីឆ្នាំ2017ដល់18វាប្រែប្រួលដូចម្ដេចតោះមកយើងមានតន្ត្រីមួយចំនួនដើម្បីយើងធ្វើការកញ្ញានិងរៀបចំនៅ statement of cash flow យើង step 3ដើម្បីធ្វើការរៀបចំ statement of cash flow ទី1គឺយើងកំណត់នៅ change in cash តើកំឡុងឆ្នាំ2017 18 cash វា change យ៉ាងម៉េចវាកើនឡើងឬក៏ថយចុះអញ្ចឹង cash change អាចវា increase ឬក៏ decrease អញ្ចឹងយើងសិក្សាអំពី cash change
ទី2គឺយើងកំណត់នៅ cash flow ពី operation តាមរយៈ direct method 2គឺទាំង direct និង indirect ទី3យើងកំណត់ net cash flow ពី operating ហើយនិង financing activity ទើបយើងឈានទៅដល់ការរកបាននៅ cash flow នេះគឺជា step ក្នុងការកំណត់នៅ statement of cash flow ទី1គឺយើងកំណត់នៅ cash flow ពី operating activity តាមរយៈការ convert net income ការធ្វើ adjustment ទី3គឺយើងកំណត់នៅ cash flow ពី operating activity ដែលយើងសិក្សាទៅលើ net change ទៅលើ non current asset ហើយនឹង liability account ដែល record ទៅនឹង investing activity ហ្នឹងតែមកថាចំណុចទី2នេះគឺយើងសិក្សាទាំងរកទាំង investing ហើយនឹង financing activity យើងរក cash flow ពី activity 2ហ្នឹងនេះបន្ទាប់មកទី3គឺយើង compare ធ្វើការគណនា net change in cash ជាង net change in cash គឺយក operating បូក investing ហើយនឹងបូកនឹង financing ហើយយើង add ចូលមកវិញនៅ net change in net change in cash មកគឺយើងនឹងឃើញនៅ cash balance អញ្ចឹង cash balance ដែលយើង amount agree នេះគឺយើងប្រៀបធៀបជាមួយនឹង cash flow ដែលយើងរកឃើញជាមួយនឹង cash balance ដែលយើង report នៅក្នុង balance sheet ឬក៏ statement of financial position យ៉ាងឧទាហរណ៍នេះមួយតាក់ទងជាមួយនឹងការរៀបចំ statement of cash flow តាម indirect method យើងត្រូវការនៅ balance sheet ត្រូវការទី1គឺ income statement ក្នុងគ្រាអញ្ចឹងគឺឃើញ net income ប្រមាណបន្ទាប់មកគឺយើងត្រូវការ balance sheet 2ឆ្នាំជាប់គ្នា balance sheet 2ឆ្នាំគឺយើងសិក្សាធ្វើការ comparative អំពី change ពី1ឆ្នាំទៅ1ឆ្នាំតើវាកើនឡើងឬក៏ថយកាលឡើងឬក៏ថយគឺយើងសិក្សាមកបន្ទាប់មកយើង select នៅព័ត៌មានសំខាន់មួយចំនួនសម្រាប់ធ្វើការកំណត់នៅ statement of cash flow របស់យើងខ្ញុំអត់តន់ចូលមកចំណុចនេះទេខ្ញុំចូលមកចំណុចសង្ខេបមានចំណុចសង្ខេបនេះមួយដែលតាក់ទងជាមួយនឹងការកំណត់ statement of cash flow គឺយើងធ្វើការកំណត់ statement of cash flow ដែលយើងយក adjustment យក net income យកមកធ្វើ adjustment ទី1គឺយើងធ្វើការ add back នៅបើសិនវិជា non cash expense គឺយើងបូកចូលវិញ non cash ប្រភេទជា non cash expense គឺយើងបូកចូលវិញបន្ទាប់មកយើងដកចេញវិញប្រភេទជា non cash revenue non cash revenue ឬក៏ gain ហ្នឹងគឺយើងដកចេញវិញបន្តមកទៀតគឺយើងធ្វើការវិភាគទៅលើ current asset និង current liability ចំពោះ current asset បើសិនវាកើនឡើងបើសិនវាកើនឡើងយើងដកចេញបើសិនវាថយចុះយើងបូកចូលអាហ្នឹងសម្រាប់ការ current assetដែល like current liability កាលណាវាកើនឡើងបើសិនជាវាកើនឡើងគឺយើងបូកចូលបើថយចុះយើងដកចេញអញ្ចឹងយើងធ្វើ adjustment អញ្ចឹងហើយគឺយើងនឹងឃើញចូលគ្នាទៅគឺយើងនឹងឃើញ cash flow ពី operating activity ដែល like investing activity ដែលខ្ញុំលើកឡើងខាងមុនគឺយើងសិក្សាទៅលើ change នៃnon current asset ហើយនឹង investment អញ្ចឹងបើសិនបើ non current asset កើនឡើងបានន័យថាយើង invest cash ហើយអញ្ចឹងបើ increase ទៅលើ current asset គឺយើងដកចេញ
បើថយចុះបើណាយើងលក់ចេញគឺយើងបូកចូលហើយចំពោះ investment ហើយនឹងការ make loan ក៏ដូចគ្នាហើយ financing activity ក៏ដូចគ្នាដែរគឺយើងសិក្សាអំពី net change នៅក្នុង equity ហើយនឹង non current liability non current liability យើងរកឃើញទាំង investing ទាំង operating ទាំង investing ហើយនឹង financing បូកចូលគ្នាមកយើងឃើញ net change in cash ហើយយើងបូកនៅ beginning cash balance យើងនឹងឃើញ cash ចុងគ្រាអញ្ចឹង cash ចុងគ្រាដើម្បី verify ថាត្រឹមត្រូវឬក៏អត់គឺយើងមើលនៅក្នុង balance sheet ថាតើ cash ត្រឹមត្រូវឬអត់ដើម្បី verify គឺយើងផ្ទៀងផ្ទាត់ជាមួយនឹង cash balance ចុងគ្រាហ្នឹងកាណី statement of cash flow មួយទៀតគឺយើងកាណីតាម direct method direct method នេះគឺការខុសគ្នា direct method និង indirect method ខុសគ្នាតែ investing operating activity ឯងចឹង operating activity ចំពោះ direct method គឺយើងសិក្សាអំពី cash receipt សិនហើយយើងយក cash receipt តជាមួយនឹង cash payment មកនេះ cash receipt តខ cash payment ទើបយើងឃើញថាពី operating activity ចឹង cash receipt I receive from sale ឬក៏ receive fromother mean interest mean dividend អីជាដើម cash payment មាន payment ទៅ supplier សម្រាប់ inventory payment to employee សម្រាប់ service របស់ពួកគាត់ payment ទៅ operating expense payment ទៅលើ interest សម្រាប់ loan payment tax ទៅលើ government អញ្ចឹងនេះគឺជារូបមន្តដើម្បីកំណត់ទៅនៅ cash receipt from customer យើងយក sale revenue ក្នុងគ្រាហ្នឹងយើងសិក្សាទៅលើ AR តើ AR កើនឬក៏ថយបើសិនជា AR ថយយើងបូកចូល AR កើនយើងដកចេញនោះយើងនឹងឃើញ cash receipt from customer cash payment to supplier ស្មើនឹង cost of goods sold បូក increase inventory ដក decrease in inventory បន្ទាប់មកបូកតទៀត decrease in AP ដក increase in AP ជាពួក cash payment ទៅ operating expense គឺយើងយក operating expense ទាំងអស់both increase prepayment expense dot decrease prepayment expense ហើយ both decrease accrual expense dot both decrease accrual expense dot increase accrual expense ค่า payment ទៅលើ tax គឺស្មើនឹង tax expense both decrease AP tax AP dot increase tax AP យើងបូកយក cash receipt dot cash payment មកគឺយើងនឹងឃើញ net cash flow from operating activity សូមអរគុណច្រើនចំពោះការតាមដាននៅ statement of cash flow